ស្នងការនគរបាលរាជធានីភ្នំពេញដោយអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមអធិរាជស្នងឯកសុធិតអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញលោកឧត្តមស្នងត្រីសែមសុគន្ធាស្នងការរងទទួលផែនការការងារសម្រាប់ធ្នាប់នៅព្រឹកថ្ងៃច័ន្ទទី7ខែធ្នូឆ្នាំ2020វេលាម៉ោង 8:30 នាទីកម្លាំងនគរបាលនៃការរិយាល័យសម្រាប់ធ្នាប់រាជធានីភ្នំពេញដែលចូលជើងនៅតាមគោលដៅផ្សារនានានៅក្នុងរាជធានីភ្នំពេញបានចុះធ្វើការអប់រំនិងផ្សព្វផ្សាយដោយសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលដល់ប្រជាពលរដ្ឋនៅវិធានការបង្ការទប់ស្កាត់កុំឲ្យមានការឆ្លងរីករាលដាល COVID-19 ដែលកំពុងតែរាតត្បាតដោយត្រូវពាក់ម៉ាស់និងត្រូវលាងដៃជាមួយនឹងសាប៊ូឬក៏អាល់កុលឬក៏មានជែលជាប្រចាំផ្ដល់ជូនព័ត៌មានពិតអត់លំអៀងនិងមានប្រយោជន៍ដល់សង្គម។